កម្ពុជានាំចេញជាង1.4ម៉ឺនតោនក្នុងទំហំទឹកប្រាក់ 63 លានដុល្លារក្នុងរយៈពេល 6 ខែឆ្នាំនេះនៅឆមាសទី1ឆ្នាំ2020នេះកម្ពុជាបានធ្វើការនាំចេញចេកមានចំនួន 14.4 ម៉ឺនតោនគិតជាទឹកប្រាក់មានប្រមាណចំនួន 63 លានដុល្លារ នឹងមានទិសដៅនាំចេញទៅកាន់អឺរ៉ុបអាស៊ីអូសេអានីនិងទីផ្សារដ៏សំខាន់មួយទៀតគឺប្រទេសចិននេះបើយោងតាមលទ្ធផលនៃការចោះទស្សនកិច្ចកសិដ្ឋានផលិតចេកអំបងលឿងមួយកន្លែងរបស់លោកប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មសម្រាប់នាំចេញរបស់ក្រុមហ៊ុន Longmade Agriculture Co. Ltd. នៅស្រុកឈូខេត្តកំពតដើម្បីស្វែងយល់ទីផ្សាររបស់ផលិតកម្ម រចនាសម្ព័ន្ធវេចខ្ចប់នឹងការកែច្នៃសម្រាប់នាំចេញកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2020ម្សិលមិញនេះលោកបានបញ្ជាក់ថាក្រុមហ៊ុន Longmade Agriculture Co Ltd គឺជាក្រុមហ៊ុនវិនិយោគរួមគ្នារវាងកម្ពុជាចិនបានធ្វើការវិនិយោគដាំចេកអំបងលឿងលើផ្ទៃដី 4000 ហិកតា ក្នុងស្រុកឈូខេត្តកំពតនឹងចាប់ដំណើរការផលិតកម្មចាប់តាំងពីខែវិច្ឆិកាឆ្នាំ2017ហើយនៅខែមករាឆ្នាំ2019ក្រុមហ៊ុនបានធ្វើការនាំចេញជាលើកដំបូងទៅកាន់ទីផ្សារលោករដ្ឋមន្ត្រីថ្លែងថាកសិករផលិតករសហគមន៍សមាគមនិងក្រុមហ៊ុនផលិតចេកអំបងលឿងត្រូវប្រកាន់ខ្ជាប់នឹងអនុវត្តតាមសៀវភៅបន្ទុក ដោយជាការផលិតមានអនាម័យខ្ពស់ការវេចខ្ចប់ការរក្សាទុកនិងមិនប្រើប្រាស់សារធាតុគីមីហាមឃាត់ជាដើមដើម្បីធានាទាំងគុណភាពនិងអនាម័យខ្ពស់ដែលមិនប៉ះពាល់សុខភាពអ្នកបរិភោគនិងរក្សាកំណើនបរិមាណនាំចេញទន្ទឹមនឹងនេះដែរលោករដ្ឋមន្ត្រីបានណែនាំឲ្យបុគ្គលិកបម្រើការងារក្នុងកសិដ្ឋានទាំងអស់ ឲ្យបន្តកិច្ចការខិតខំប្រឹងប្រែងក្នុងការបំពេញការងារនិងបង្កើនភាពប្រុងប្រយ័ត្នដើម្បីជាប្រយោជន៍ដល់ក្រុមហ៊ុនក្នុងការធានាដល់គុណភាពនិងនិរន្តរភាពនៃទីផ្សារហើយក៏ជាប្រយោជន៍ដល់ខ្លួនឯងផងដែរក្នុងការធានាដល់ការរក្សាការងារនិងបង្កើនសមត្ថភាពខ្លួនឲ្យកាន់តែមានភាពរីកចម្រើននិងទូលំទូលាយ តាមតួលេខរបស់ក្រសួងពាណិជ្ជកម្មកាលពីឆ្នាំ2019កម្ពុជាបាននាំចេញចេកចំនួន15ម៉ឺនតោនគិតជាទឹកប្រាក់មានចំនួន59លានដុល្លារទៅកាន់ទីផ្សារអាស៊ីនិងអូសេអានីរដ្ឋាភិបាលនៃប្រទេសចិនបានទទួលស្គាល់និងអនុញ្ញាតឲ្យក្រុមហ៊ុនចំនួន9ដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់អាចនាំចេញចេកទៅកាន់ប្រទេសចិនបាន